សូមគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលបាទតែងតែទស្សនាវីដេអូនៅក្នុងបណ្ដាញបាទអឺ Facebook Page TikTok YouTube ផងដែរបាទថ្ងៃនេះដែរគឺខ្ញុំមកចែករំលែកប្រាប់វិធីសាស្ត្រមួយទៅដល់ពុកម៉ែបងប្អូនបាទអឺពីការមើលនៅរង្វាន់អឺភេសជ្ជៈបាទ Dragon ដែលវាត្រូវ50ដុល្លារក៏ដូចជា100ដុល្លារបងប្អូនហ្នឹងហើយអញ្ចឹងកំប៉ុងនេះគឺ លើកមកមិញតិចជាក់ក្តៅក្តៅបាទឥឡូវចាំតាមដានជាមួយខ្ញុំបងប្អូនគ្នាតើកំប៉ុងហ្នឹងត្រូវដូចខ្ញុំនិយាយដែរឬទេពុកម៉ែបងប្អូនហ្នឹងហើយអញ្ចឹងជាទូទៅគឺមិនថាតែភេសជ្ជៈ Dragon នេះទេគឺគ្រប់ភេសជ្ជៈដែលមានរង្វាន់និងស្រាប៊ីដែលមានរង្វាន់ខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរអញ្ចឹងបើពុកម៉ែបងប្អូនពេញចិត្តកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីរូបខ្ញុំជាច្រើនទៀតបាទអរគុណច្រើន បាទឥឡូវនេះលេខកូដបាទវានេះគឺលេខ15ណាពុកម៉ែបងប្អូនតែសម្រាប់ខ្ញុំខ្ញុំមិនដែលសង្កេតទៅលើលេខកូដបាទទេបាទហើយអាភេសជ្ជៈ Dragon នេះថ្ងៃមុនខ្ញុំត្រូវ50ដុល្លារហើយក៏ធ្លាប់ត្រូវ3ដុល្លារ3កំប៉ុងបាទ5ដុល្លារ5កំប៉ុងផងដែរអា10ដុល្លារគឺអត់តាន់ដែរត្រូវទេបាទហើយព្រឹកមិញគេយក10ដុល្លារហើយបាត់ហើយបាទឥឡូវនៅខ្ញុំមិនដឹងយកបានប៉ុន្មានដុល្លារទេពុកម៉ែបងប្អូនអញ្ចឹងអឺបើសិនជាយើងកោះមកនេះយើងឃើញសញ្ញាទាំង4នេះយើងអ៊ុតទៅបងប្អូនយើងអ៊ុតទៅអ៊ុតយកលុយទៅ បាទបងមិនយកលុយក៏យកមកកំប៉ុងវិញដែរបងប្អូនឬក៏3កំប៉ុងឬក៏5កំប៉ុងឬក៏48កំប៉ុងនិង24កំប៉ុងនេះគឺសញ្ញាបែបនេះហ្នឹងហើយពុកម៉ែបងប្អូនអញ្ចឹងការមើលរបស់ខ្ញុំខ្ញុំអត់និយាយ100%ទេខ្ញុំនិយាយ70% 80%ទេទី1គឺខ្ញុំយកបន្ទាត់នេះវាមានបន្ទាត់ហ្នឹងបងប្អូននេះនេះឃើញបន្ទាត់លឿងវាបងប្អូនបន្ទាត់លឿងហ្នឹងនៅបុកចំប្រុសក្រាលក្បលកំប៉ុងតែវាចំពីក្រោយចំពីក្រោយក៏បានចំពីខាងមុខក៏បានដែរបាទហើយទី2បើសិនតែបន្ទាត់ហ្នឹងអត់ចំពីក្រោយទេវា វាមានបុកចំជាមួយកពក់នេះកពក់កវលក្បាលវាកពក់កវលក្បាលខាងមុខហ្នឹងខាងខាងនេះក៏បានខាងនេះក៏បានឬក៏ចំប្រោះកណ្ដាលនៅខាងមុខបាទអញ្ចឹងខ្ញុំនិយាយតែ80% 70% 10កំប៉ុងអីយើងត្រូវ7ត្រូវ8ហ៎បងប្អូនយើងគាត់ថាវាមិនត្រូវតែទាំងអស់ទេតែវាមានខុសខ្លះដែរឥឡូវបងគាត់មកហើយគាត់មកលួចធីសាសអឺមើលរង្វាន់ដាក់ដែរអត់ ដាក់គេ ដាក់ដាក់ទៅជាអត់ ដាក់ដែរ កាត់ជើងបានកាត់ពីរនាក់ បាទ បើថាកាត់ជើងកាត់ពីរនាក់ កាត់ជើងអូអត់អីកាត់គូថៃដែរលងគូថៃ បាទឥឡូវនេះកុំឲ្យខាត់ពេលយូរបាទ fan TikTok ទស្សនាវីដេអូនេះកុំភ្លេច follow account TikTok នឹងឲ្យបេះដូងម្នាក់មួយមកបាទឥឡូវកជាមួយខ្ញុំមកគ្នាហើយការកោះវាមានឡាប់កគេហៅថាវ៉ាន់កណានេះវ៉ាន់កអញ្ចឹងអាភេសជ្ជៈហ្នឹងខុសក៏វាមានវ៉ាន់កត្រូវក៏វាមានវ៉ាន់កដែរអញ្ចឹងសំខាន់យើងអត់យក3ដុល្លារឬក៏3កំប៉ុងទាំងអស់គ្នាយើងយើងតែឃើញសញ្ញាចាស់តាំងតិច អូឥឡូវត្រូវបងប្អូននេះនេះនេះឃើញសញ្ញានេះបងប្អូននេះនេះសញ្ញានេះសញ្ញាទាំង4នេះសញ្ញាមួយណាក៏ដឹងត្រង់វត្តគូតុបបាទឥឡូវយក3ដុល្លារបាទ3ដុល្លារ50 50 100 50 150 100ធ្វើកំប៉ុងបងប្អូននេះឃើញអត់បងប្អូនបើវាមិនត្រូវជាលុយក៏វាត្រូវអឺក៏វាត្រូវមួយកំប៉ុងដែរបងប្អូនឃើញអត់អញ្ចឹងបងប្អូនអាចរើសតាមខ្ញុំបានបងប្អូនបាទហើយវីដេអូមិនមែនខ្ញុំអ្នកមើលរង្វាន់ធ្លុះទេក៏គ្រាន់ថា ការរើសយើងសង្កេតមើលទៅលើភេទវិទ្យាណាបងប្អូនអរគុណសម្រាប់ការតាមដានកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងជួបគ្នានៅវីដេអូក្រោយ bye បាទ